មនុស្សដែលមានភាពចាស់ទុំក្នុងខ្លួនភាគច្រើនមានលក្ខណៈ6យ៉ាងនេះមនុស្សជាច្រើនគិតថាការស្វែងរកជីវិតគឺគ្រាន់តែទៅកន្លែងច្រើនជួបមនុស្សច្រើននិងមានទ្រព្យសម្បត្តិច្រើនតាមពិតទៅបទពិសោធន៍ជីវិតគឺជាដំណើរការមួយដែលមនុស្សម្នាក់ៗបន្តស្វែងយល់យ៉ាងស៊ីជម្រៅនៅក្នុងខ្លួនគាត់ហើយការតែមានភាពចាស់ទុំបន្តិចម្ដងបន្តិចម្ដងនៅពេលដែលរឿងនេះកើតឡើងផ្លូវដែលបានធ្វើដំណើរនិងទស្សនវិជ្ជាដែលបានជួបប្រទះខ្លះជាការយល់ដឹងជ្រៅជ្រះនៃជីវិតខាងក្រោមនេះជាលក្ខណៈទាំង6របស់មនុស្សចាស់ទុំ1ដឹងពីរបៀបដើម្បីពេញចិត្តនឹងជីវិតនៅពេលដែលនរណាម្នាក់បានដឹងពីភាពអត់ប្រយោជន៍នៃជីវិតពួកគេអាចបណ្ដោះបេះដូងដែលមិនប្រគល់ប្រជែងនិងមិនធ្លាក់ទឹកចិត្តពួកគេបានឆ្លងកាត់បទពិសោធន៍ល្អបំផុតនិងទទួលយកអ្វីដែលអាក្រក់បំផុតគេអាចរស់នៅកន្លែងខ្ពស់ឬទាបហើយនៅតែមានអារម្មណ៍សោកសៅក្នុងចិត្ត2ប្រឈមមុខនឹងការលំបាកក្នុងជីវិតដែលស្ងប់ស្ងាត់ជីវិតមិនមែនជាផ្លូវរៀបស្មើទេតែងតែមានការឡើងចុះដូច្នេះហើយត្រូវរក្សាចិត្តឲ្យស្ងប់ជានិច្ចដើម្បីប្រឈមមុខនឹងការលំបាកអ្នកដែលរីករាយនឹងឃើញការភ្ញាក់ផ្អើលនៅក្នុងជីវិតនិងស៊ូទ្រាំនឹងការសាក់ល្បងនៃជោគវាសនាគឺសមនឹងទទួលបានការកោតសរសើរពួកគេបានមើលឃើញតាមរយៈជីវិតហើយអាចរក្សាភាពស្ងប់ស្ងាត់និងខ្ជាប់ខ្ជួនក្នុងការប្រឈមមុខនឹងការរីកលូតលាស់និងការឡើងចុះក្នុងជីវិត3ត្រូវចេះអត់ឱនចំពោះមនុស្សគ្រប់គ្នាមនុស្សដែលដឹងច្បាស់ពីជីវិតតែងតែប្រព្រឹត្តចំពោះមនុស្សជុំវិញខ្លួនដោយការគោរពនិងគួរសមហើយពួកគេតែងតែមានឆន្ទៈអត់ធ្មត់ចំពោះកំហុសដែលអចេតនារបស់អ្នកដទៃផ្ទុយទៅវិញមនុស្សដែលមិនសូវចេះដឹងច្រើនតែមានអាកប្បកិរិយាផ្ដាច់ការពួកគេតែងតែរីកលូតលាស់នៅពេលដែលពួកគេរកឃើញកំហុសរបស់អ្នកដទៃដើម្បីអះអាងពីជំហររបស់ពួកគេអ្នកដែលចេះអត់ឱនចំពោះភាពខុសហើយបើកចិត្តទូលាយនឹងក្លាយជាអ្នកចេះដឹងកាន់តែខ្លាំងហើយមានជីវិតកាន់តែប្រសើរ4តែងតែស្វែងរកហេតុផលនៅក្នុងខ្លួនពេលជួបបញ្ហាមនុស្សដែលចាស់ទុំពិតប្រាកដតែងតែស្វែងរកមូលហេតុពេលជួបនឹងបញ្ហាណាមួយពួកគេដឹងច្បាស់ថាពិភពលោកគឺស្មុគស្មាញហើយគំនិតរបស់ពួកគេប្រហែលជាមិនតែងតែត្រឹមត្រូវនោះទេដូច្នេះហើយពួកគេតែងតែបើកចិត្តឲ្យទូលាយបន្តកែលម្អខ្លួនឯងនិងខិតខំប្រឹងប្រែងឲ្យកាន់តែប្រសើរឡើង5គ្រប់គ្រងអារម្មណ៍បានល្អមនុស្សមានប្រាជ្ញាតែងតែចេះគ្រប់គ្រងអារម្មណ៍របស់ខ្លួនជាពិសេសចំពោះកំហឹងមនុស្សដែលឆាប់ខឹងនិងឆេវឆាវតែងតែបាត់បង់ការគ្រប់គ្រងដែលនាំឲ្យមានសកម្មភាពមិនសមហេតុផលដែលពិបាកសម្រាប់អ្នកដទៃទទួលយកនិងអាចបណ្ដាលឲ្យមនុស្សជុំវិញខ្លួនឈឺចាប់6បន្ទាបខ្លួនជានិច្ចមានសុភាសិតមួយឃ្លាបានពោលថាការបន្ទាបខ្លួនគឺអាស្រ័យទៅលើចំណេះដឹងភាពក្រអឺក្រទមអាស្រ័យទៅលើការអវិជ្ជាមនុស្សដែលចេះដឹងភាកច្រើនជាមនុស្សចេះដាក់ខ្លួនពួកគេមិនដែលមើលងាយនិងមិនដែលមើលស្រាលអ្នកដទៃឡើយដោយសារតែពួកគេបានឆ្លងកាត់ការយល់ដឹងច្រើនអំពីជីវិតពួកគេអាចទទួលស្គាល់ចំណុចខ្សោយរបស់ពួកគេបានយ៉ាងច្បាស់មនុស្សដែលចេះបន្ទាបខ្លួនបែបនេះតែងតែទទួលបានការគោរពនិងសេចក្តីស្រឡាញ់ពីអ្នកដទៃ